េទឹកដោះគោទឹកកកមានបរិភោគពីរនាក់បានបបួលគ្នាមកផឹកកាហ្វេជាមួយគ្នាពួកគេបានកំងកាហ្វេទឹកដោះគោទឹកកកក្នុងចំណោមពួកគេទាំងពីរនាក់បានស្រែកទឹកហើយក៏បានផឹកវាយ៉ាងឆាប់រហ័សគាត់ម្នាក់គាត់បានផឹកអស់3កែវក្នុងពេលតែមួយចំណែកបរិភោគម្នាក់ទៀតបានផឹកតែមួយកែវប៉ុណ្ណោះទីបំផុតបរិភោគម្នាក់ដែលបានផឹកហើយផឹកយឺតយឺតនោះបានស្លាប់ចំណែកបរិភោគដែលផ្សេងទៀតនៅរស់ប៉ុន្តែនៅក្នុងកែវកាហ្វេទឹកកកទាំងអស់ដែលបានកំងនោះសុទ្ធសឹងតែមានជាតិពុលទាំងអស់តើវាអាចទៅរួចទេដែលថាបរិភោគម្នាក់ដែលគាត់ស្រេកទឹកហើយផឹកច្រើននោះអាចរស់រានបានករណីនេះចម្លែកណាស់មែនទេតើអ្នករៀបចំខ្លួនក្នុងការឆ្លើយសំណួរហើយឬនៅចម្លើយគឺធាតុប៉ិននោះជាតិពុលវានៅក្នុងតកកដែលមាននៅក្នុងបរិភោគដែលផឹកប្រហាសនោះវាមិនអាចរលាយទាន់បាននោះទេប៉ុន្តែតកកដែលនៅកែវកាហ្វេរបស់បរិភោគម្នាក់ទៀតនោះបានរលាយយឺតយឺតដែលជាហេតុធ្វើឲ្យជាតិពុលជ្រាបចូលទៅក្នុងកែវកាហ្វេរបស់គាត់កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា